ក្រសួងសង្គមកិច្ចនិងអតីតយុតិជនក្រុងរៀបចំអនុក្រឹត្យដើម្បីបង្កើនប្រាក់ឧបត្ថម្ភដល់អ្នករស់នៅក្នុងមណ្ឌលបណ្ដុះបណ្ដាវិជ្ជាជីវៈការបញ្ជាក់នេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចលោកវង្សសូត្រចូលខ្លួនឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការសុខាភិបាលសង្គមកិច្ចយុវនីតិសម្បទា ការងារបណ្ដុះបណ្ដាវិជ្ជាជីវៈនិងកិច្ចការនារីរដ្ឋសភាស្ដីពីការគ្រប់គ្រងមណ្ឌលអប់រំកែប្រែនៅថ្ងៃទី25ខែធ្នូបាទលោកវ៉ាន់វិចារដែលតាមដានរឿងនេះមានសេចក្តីរាយការណ៍ជូនលោកអ្នកជម្រាបសួរលោកវ៉ាន់វិចារបាទបាទជម្រាបសួរលោកលេងមលីបាទតើអនុក្រឹត្យថ្មីរបស់ក្រសួងសង្គមកិច្ចនេះនឹងចែងពីអ្វីខ្លះទៅដែលតាមលោកដឹង បាទអនុក្រឹត្យថ្មីដែលក្រសួងសង្គមកិច្ចក្រុងនឹងរៀបចំហើយក្រសួងបច្ចេកទេសថានឹងធ្វើឲ្យបាននៅក្នុងឆ្នាំ2015ដល់ក្រោយខាងមុខនឹងគឺក្រសួងសង្គមកិច្ចនឹងដំឡើងប្រាក់ឧបត្ថម្ភដែលកាលពីមុនប្រាក់ឧបត្ថម្ភសម្រាប់អ្នកដែលរស់នៅក្នុងមណ្ឌលអប់រំកែប្រែដែលគ្រប់គ្រងដោយក្រសួងសង្គមកិច្ចនឹងគឺម្នាក់ មួយថ្ងៃត្រូវចំណាយ1,500រៀលអញ្ចឹងក្រសួងសង្គមកិច្ចនឹងដំឡើងពី1,500រៀលទៅដល់1ដុល្លារអញ្ចឹងបានន័យថាម្នាក់នឹងមានទាំងថ្លៃម្ហូបអាហារគឺទាំងអស់គឺ4,000រៀលនៅក្នុងម្នាក់នឹងជាចម្បងហើយបន្តមកទៀតអនុក្រឹត្យនឹងចែងអំពីការបណ្ដុះបណ្ដាលវិជ្ជាជីវៈមួយចំនួនទៅដល់អ្នកដែលរស់នៅក្នុងមណ្ឌលអប់រំកែប្រែដែលគ្រប់គ្រងដោយមន្ទីរសង្គមកិច្ចនិងក្រសួងសង្គមកិច្ចនឹង ពីព្រោះថាបច្ចុប្បន្នសួរមន្ត្រីជាន់ខ្ពស់នៅក្រសួងសង្គមកិច្ចហ្នឹងក៏គាត់មិនដឹងថាក្រសួងគាត់ហ្នឹងមានបណ្ដុះបណ្ដាលជំនាញអីខ្លះដែរអញ្ចឹងគាត់នឹងរៀបចំឲ្យច្បាស់ថាតើនឹងបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈអីខ្លះទៅដល់ជនអនាថាឬក៏ប្រជាពលរដ្ឋដែលគ្មានផ្ទះសម្បែងហើយត្រូវក្រសួងសង្គមកិច្ចប្រមូលយកទៅដាក់មណ្ឌលម្ដុំហ្នឹងបាទបាទ ក្រៅពីនេះតើភាគីទាំងពីរជជែកគ្នាពីអ្វីខ្លះទៀតបាទក្រៅពីការជជែកគ្នាពីរឿងដំឡើងលុយថ្លៃអាហារលុយថ្លៃហូបចុកហ្នឹងក៏គេជជែកគ្នាសំខាន់ទៅរឿងនៅព្រៃស្ពឺនៅក្នុងមណ្ឌលអប់រំព្រៃស្ពឺដែលកាលពីប្រហែលខែមុនមានវិជ្ជាជីវៈនៅក្នុងមណ្ឌលនោះម្នាក់គាត់បានស្លាប់ហើយក៏មានការស៊ើបអង្កេតស្ថាប័នជំនាញរដ្ឋសភាគឺគណៈកម្មការទី1រដ្ឋសភាហើយនិងអង្គការសង្គមស៊ីវិលគាត់ស៊ើបអង្កេតហើយគាត់
ตามลูกดังมันอาจบัดมันโดนเปรย์สตูนเต้ก่อนหนึ่งกายลำอ้อมันโดนเปรย์สตูนหนึ่งดิชีจุ่มเล็ดมุ้ยให้ก็มีนแจจะเจ็ดคณีปีเรื่องพระสะทุนดีวอดอรบอยุทธนปิกาหนึ่งยุทธนได้โจดีวอดได้ ทั่วอย่างไม่เอาประสาทนิวรณ์นั่งดาวเหมือนเรียนอำเภอพวกเรือรวยการกับเพลงประทับิกาไอ้นั่งไปเลยซีเลยบาลก่อนไอ้นั่งบ้านบัดลูกมีไอ้ทางกิจเด็กเกิดตรงปัญหาบัดแต่ตรงปัญหานั่งลูกวงโซลูกจีรถมันไตรกระทรวงสังคมกิจนี่ลูกบ้านอำเภอเหนียวเอาไปชีพรถชีพเส้นมันไตรเดชกาต่างอ้อได้มีปัญหาจมวยหนึ่งมันตีสังคมกิจหรือก่อการอย่างไรสังคมกิจในขณะคราวนั้นส้มเอาไอ้ในต่างอ้อคนนี้ปรับแต่ซาโปรมิ้นหนึ่งปรับเตอร์มอคันกระทรวงให้ลูก
trông mà với chùa xì xì đấy chứ có thà có miên cả này bắt bạc khai đây có đài có vừa chỉ vô thí hay có bắt bóng ở dưới chùa vứt về đến lúc ở mình trai bóng mình tìm xung cung một cách bạc bạc khai ai có tại đọc khai chứng khang có xung cung một cách bệnh chạy bạc thà cả này đã miên cả xa bắt bóng ở dưới chùa vứt chứ cứ bạc bạc khai là hốt ở đó mà phê buôn khai chứng ai nghe nâng có đạt tìm vấn đăng đã ấy tam sai bản đói nâng đọt sai tam tần á nâng bạn. Bạn ở con lúc bạn bị chạp à? Bạn ở con lúc lên mình lý bạn.